ពោះធំណាស់ភ័យម្លេះភ័យម្លេះណាកាយអោបងហើយកុំភ័យឡើយណាឆោមស្រស់ភ័យម្លេះភ័យម្លេះណាកាយអោបងហើយកុំភ័យឡើយណាឆោមស្រស់ មិនមិនឃើញពួង នាងណានេះហើយហៅពួង មិនមិនឃើញពួង នាងណានេះហើយហៅពួងពួតនាងមិនចឹកសោះអូនមិនអែលមើល ថាងាយខណាលេបដាញចឹងភ័យលោប្រលឹង កែកុំខឹងណាកែណា ថាណៃខណាលេបដាញចឹងភ័យលោប្រលឹង កែកុំខឹងណាកែណា ខឹងហើយខឹងហើយ អូនណាយកុំដាច់មេត្តា ខឹងហើយខឹងហើយ អូនណាយកុំដាច់មេត្តា ចេញឈំវិចា អូនទៅណាបងទៅដែរពលអើយក្រអូបម្លែងបងថាមិនចេញចំណាយទេ តែដៃភ្លៀង មិនលែងទេកុំភ័យណាស្នាថាអូនមួយជីវិត មិនជឿមិនជឿទេថាមិនជឿទេចិនប្ររេរេរេដូចចុងស្រល់មិនជឿមិនជឿទេថាមិនជឿទេចិនប្ររេរេរេដូចចុងស្រល់ អញ្ចឹងមែនហើយមែនហើយព្រោះអូនជាខ្យល់អញ្ចឹងមែនហើយមែនហើយព្រោះអូនជាខ្យល់ច្រមុះរេរកវល់បងគឺស្រោតចោលគឺអូនណា មិនជឿមិនជឿទេថាមិនជឿទេចិនប្ររេរេរេដូចចុងស្រល់មិនជឿមិនជឿទេថាមិនជឿទេចិនប្ររេរេរេដូចចុងស្រល់ អញ្ចឹងមែនហើយមែនហើយព្រោះអូនជាខ្យល់អញ្ចឹងមែនហើយមែនហើយព្រោះអូនជាខ្យល់ច្រមុះរេរកវល់បងគឺស្រោតចោលគឺអូនណា បាទជំរាបសួរអីទៅណាបាទអីពោះហ่ะខ្លាចមែនទេ ចេះជឿ មែនតើ អត់ទេបងធ្វើតា ធ្វើណោះ ចេះជំរាបសួរ បាទ សុខសប្បាយណាបងណា ជំរាបសួរ ចាសុខសប្បាយបង សួរសួរតាមត្រង់គាត់ខ្លាចពោះទេ ពោះខ្លាច បាទ ចាខ្លាច ចុះបើក្រោមពោះតិចខ្លាចទេ ក្រោមពោះតិច ចលែនអីចឹងណា អូ បាទ ចលេ តុងអីចឹង ជ ណា ន់វាចេះ អូជន់ អូបាទ កុំតិចចោលបងណា បើ បាទ ខំពួនតិចជន់តែ តិច មក ចោលមក អូអត់បានទេបើថាខ្ញុំចលែននេះខ្ញុំវាឡើងជើងឡើងលើវិញទៅហ្មងអត់បានទេបាទហើយ ចេះសួរសំណួរអញ្ចឹងកើតដែរនេះ អត់ទេមិញថាអត់ខ្លាចពោះ ចា ខ្ញុំពញាក់មិញទេតែពោះខ្លាចទេពោះ ខ្លាចពោះ ចុះបើពោះឆ្អិន ពោះឆ្អិនណោះពោះឆ្អិន អត់ដែរ អត់ដែរ អត់ ចុះបើពោះជាប់ផ្សិត ពោះជាប់សិតហ៎ ចា ខ្លាចអត់ ពោះជាប់សិតអត់ខ្លាចទេហ្នឹង អត់ខ្លាចទេ ផ្ទះលេងអោបលេងយើង លុញលុញលុញដល់ហ្នឹងអែ សំណួរសួរសាហាវស្រាប់ពោះជាប់ផ្សិត អាចុះបើចម្រុងឯងសួរសំណួរអស់ហើយហេតុបងចង់សួរដែរបងមិនត្រូវរកអីសួរ អូ ឥឡូវសួរខាងបង ចុះបងបានអីសួរ បងបើសិនជាពោះជាប់ចិត្តហ្នឹងខ្លាចទេបង មានតែទៅខ្លាចបើពោះយើងហើយហ្នឹង អត់ទេបើពោះគេបើ បាទ បើ ពួកគេហៅថាអត់ខ្លាចទៀត ពោះគេ ចូលចិត្ត រត់អត់ខ្លាចយកដៃអង្អែលថែ យោ ហើយក៏អាពោះវាហ្នឹងក៏អត់សើអត់ខ្លាចដែរ បាទ តែវាយបានមួយម្សិលមិញនេះ អូ អត់បាន អរេចកាគាត់មកចិត្តយើងចឹងទៅយើងការពារខ្លួនទេ តែគាត់វាយហ្នឹងកុំភ្លេចបើបើសិនជាវាយវាពោះផលិតទេមែនទេបង អត់ទេសមមិញពោះព្រេង ពោះផលិ អូ ត ពោះ គាត់គាត់វាចូលបន្ទប់ អូ អូចឹងហើយបើគាត់ មានលៀបមានលៀបមាន គាត់ លៀប វា100គេបងគាត់វា100ឆ្នាំ គាត់ ចាអរគុណណាស់សម្រាប់អ្នកទាំងពីរទុកពេលវេលាសម្រាប់បន្តិច បាទអរគុណច្រើនបាទ ក្រោយទៀត នេះនៅវគ្គក្រោយបន្តទៀតបាទអរគុណតាមរយៈកម្មវិធីនៅពេលនេះក៏សូមអនុញ្ញាតសម្រាប់បន្តិចសិន។